ខ្ញុំធ្វើល្អហើយនៅតែមានអ្នកដទៃគេស្អប់គេមិនចូលចិត្តបានអាត្មាក៏ពោលទៅវិញថាជាធម្មតាទេកាលណាដែលគេចង់ស្អប់អ្នកល្អប៉ុណ្ណាក៏នៅតែគេស្អប់បានដែរពីព្រោះយើងកើតមកមិនអាចតម្រូវចិត្តមនុស្សគ្រប់គ្នាបានទេប៉ុន្តែសំខាន់យើងត្រូវមានបញ្ញាអាចដឹកនាំខ្លួនឯងបានពេលខ្លះយើងចេះតែអង្គុយតូចចិត្តកន្ទក់កន្ទិញនៅក្នុងចិត្តថាហេតុអីបានជីវិតខ្ញុំវាជួបតែរឿងមិនជាទីកប់ចិត្តឬក៏ជួបនៅមនុស្សមិនយល់ចិត្តអីជាដើមតាមពិតទៅយើងមិនចាំបាច់ឲ្យអ្នកណាត្រូវមកយល់ចិត្តយើងទេយើងតែម្នាក់ឯងយល់ពីចិត្តខ្លួនឯងហ្នឹងគ្រប់គ្រាន់បានទៅហើយកាលណាដែលយើងទាមទារឲ្យអ្នកដទៃត្រូវមកយល់ចិត្តយើងបែបនេះបែបនោះវាស្មើនឹងចង់បានរបស់ដែលអត់ពីព្រោះអ្នកដទៃគេមិនមែនសិតតែត្រេកអរជាមួយនឹងយើងនោះទៅទេនៅពេលណាដែលយើងមានបញ្ញាយើងអាចដឹកនាំខ្លួនឯងបានតែបើមិនមានបញ្ញាទេគឺមិនអាចដឹកនាំខ្លួនឯងបានទេហើយផ្ទុយទៅវិញវាឆាប់ប៉ះទង្គិចនៅរឿងផ្សេងផ្សេងព្រោះក្នុងរឿងក្នុងលោកនេះដោះស្រាយអត់ចេះអស់ទេហ្នឹងហើយរឿងគ្រប់យ៉ាងទាំងអស់ក្នុងលោកនេះដោះស្រាយមិនចេះអស់ដោះស្រាយរឿងមួយចូលរឿងមួយដោះស្រាយរឿងមួយចូលរឿងមួយប៉ុន្តែរឿងខាងក្រៅយើងមិនអាចដោះស្រាយក៏ពិតមែនយើងមិនអាចតម្រែតម្រង់វាក៏ពិតមែនហើយពេលខ្លះអាចហត់ប៉ុន្តែនៅពេលណាដែលយើងមានពេលវេលាមួយក្នុងការអាចអប់រំទូនមានចិត្តរបស់យើងវិញសន្តិភាពនឹងកើតឡើងជាប្រកបហើយកាលណាដែលផ្លូវចិត្តមានបញ្ញាហើយអាចដឹកនាំខ្លួនឯងឲ្យធ្វើរឿងត្រូវត្រូវច្រើនពុទ្ធបរិស័ទរាល់ថ្ងៃមួយចំនួនបើធ្វើតែបិទតែគាត់ចេះឲ្យទានគាត់ចេះរក្សាសិលគាត់ចេះសង្គ្រោះមនុស្សនៅជុំវិញខ្លួនក៏ពិតមែនប៉ុន្តែការធ្វើរបស់ពួកគាត់នឹងមិនសូវទទួលបាននូវសេចក្តីសុខទេខ្ញុំសង្កេតឃើញអញ្ចឹងរាល់ថ្ងៃពេលដែលឲ្យទានគេទៅហើយអាត្មាឃើញញោមម្នាក់គាត់ជួយសង្គ្រោះគេសប្តាហ៍ថ្ងៃឲ្យតែយើងឃើញអ្នកណាជួបសេចក្តីលំបាកតាមបណ្ដាញសង្គមអីចឹងជួយជាពិសេសម្ចាស់ប្រេនធំធំអញ្ចឹងគេមានលុយមានកាក់គេរកស៊ីបានគេចេះតែជួយនេះជួយនោះចឹងទៅប៉ុន្តែអាត្មាក៏លេឃើញពេលខ្លះការជួយរបស់ពួកគាត់មិនអាក្រក់ទេល្អហើយប៉ុន្តែគាត់ខ្វះបញ្ញាសង្គ្រោះខ្លួនឯងគាត់អាចលះបង់ឲ្យអ្នកដទៃនឹងឯងទទួលបាននូវសេចក្តីក្នុងទទួលបាននូវសេចក្តីសុខនៅក្នុងចំណែកនៃការលះបង់របស់គាត់ក៏ប៉ុន្តែគាត់មិនបានសង្គ្រោះខ្លួនឯងសោះឧទាហរណ៍ថាគ្រាន់តែគេមិនដឹងគេមិនសរសើរមិនមានការលើកតម្កើងព្រោះគាត់ជាអ្នកជួយអីជាដើមពេលខ្លះយើងតូចចិត្តដែរមែនទេដូចញាតិញោមមួយចំនួនគាត់ទៅវត្តទៅវាចូលបុណ្យចូលទានគេអត់បានកត់ឈ្មោះគេអត់បានលើកប្រកាសអីជាដើមពេលខ្លះតូចចិត្តមែនទេយើងគិតមើលយើងគិតថាយើងអាចហ៊ានលះបង់លុយកាក់ទ្រព្យសម្បត្តិច្រើនចុះរឿងអីគ្រាន់តែគេឈ្មោះប៉ុណ្ណឹងជួនកាលពេលខ្លះទ្រព្យសម្បត្តិលុយកាក់អីយើងលះបង់ច្រើនណាស់ប៉ុន្តែរឿងមួយដែលយើងមិនអាចលះបង់បានគឺការជាប់ជំពាក់នៅក្នុងកិត្តិយសគេឈ្មោះហ្នឹងឯងហ្នឹងឯងជាប់ជំពាក់បែបនេះជាប់ជំពាក់បែបនោះហើយអាការជាប់ជំពាក់ទាំងអស់ហ្នឹងវាមិនដែលនាំឲ្យយើងទទួលបាននូវសន្តិភាពទេណាបាននៅក្នុងពុទ្ធសាសនាការបង្រៀនមនុស្សគឺព្រះអង្គទ្រង់បង្រៀនមានហេតុផលមែនទែនដែលអាត្មាផ្ទាល់បានចូលមកក្នុងពុទ្ធសាសនានេះបានសិក្សាធម៌ព្រះទៅមានសទ្ធាតែមិនមែនជាការជឿទៅតាមរយៈបែបជំនឿអីទេណាគឺជឿដោយបញ្ញាអញ្ចឹងបានអ្នកខ្លះគាត់ឮពាក្យថាសទ្ធាមួយម៉ាត់យើងអាចប្រែមកថាការជឿជាជំនឿអីផ្សេងផ្សេងចឹងទៅប៉ុន្តែសទ្ធាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងសទ្ធាមួយម៉ាត់នេះគឺសំដៅទៅដល់បញ្ញានេះឯងអង្គធម៌គឺដល់បានដល់ទូនៃបញ្ញាហើយអាត្មាធ្លាប់លើកឡើងកាលពីបុណ្យ7ថ្ងៃដែរថាអ្វីជាបញ្ញាគឺការឃើញច្បាស់ដោយឥតច្រឡំហើយបញ្ញាហ្នឹងគឺឃើញតែម្ដងច្បាស់ទូបញ្ញាហ្នឹងអញ្ចឹងហើយ បានអាត្មាលើកឡើងថាបញ្ញាហ្នឹងគឺអាការដែលចេះថ្លឹងថ្លែងរឿងនេះគូធ្វើរឿងនេះគូប្រព្រឹត្តរឿងនេះគូលះបង់អីជាដើមហ្នឹងអាហ្នឹងគឺជាទូបញ្ញាហើយប៉ុន្តែបញ្ញាដែលយើងកំពុងតែនិយាយនេះវាជាបញ្ញាថ្នាក់លោកយៈធម្មតាទេមិនទាន់ជាបញ្ញាដល់លោកុត្តរៈដែលអាចលះបង់នៅកិលេសបានអីហ្នឹងទេអញ្ចឹងបានរាល់ថ្ងៃយើងត្រូវពង្រៀនខ្លួនឯងនៅក្នុងការធ្វើសេចក្តីល្អនៅក្នុងការធ្វើទានជាដើមហើយទាននេះទៀតសោតក្នុងពុទ្ធសាសនាលោកសម្ដែងអំពីទាន3យ៉ាងហ្នឹងហើយពុទ្ធបរិស័ទយើងរាល់ថ្ងៃគឺនៅក្នុង3យ៉ាងហ្នឹងហ្មងទី1លោកឲ្យឈ្មោះថាជាសាមីទានសាមីទានហ្នឹងឲ្យទានក្នុងភាពជាម្ចាស់ឲ្យទានក្នុងទំនួលខុសត្រូវឲ្យទានដោយសទ្ធាជ្រះថ្លាហ្នឹងឯងមានន័យថារបស់ណាដែលវាល្អអីជាដើមចឹងទៅគឺថាយើងតែងតែរៀបចំសម្រាប់ប្រគេនសម្រាប់ជូនឧទាហរណ៍ថាញាតិញោមខ្លះគាត់ប្រគេនចង្ហាន់លោកអីចឹងមកលុបជូបដូចយាយរបស់អាត្មាជាដូនរបស់អាត្មាកាលគាត់នៅរស់កាលនៅតូចៗអីគឺការដាក់បាតលោកអីជាដើមអារបស់អន់ក៏អត់ដាក់ទេពេលខ្លះអារបស់ហ្នឹងគាត់គិតថាវាល្អត្រឹមតែពិសាបាយធម្មតាអាចារ្យចូលយើងចានថ្មហ្នឹងណាហើយណាស្លាប់ព្រីអន់អន់ហើយប៉ុន្តែដល់ពេលដាក់បាតលោកផ្តិលខាត់ល្អអឺនិយាយពីរឿងវេសិតវេកប្រាក់ហើយអង្គអង្គយើងបាយធម្មតាផ្សេងអង្គប្រគេនលោកគឺអង្គល្អផ្សេងហ្នឹងឯងដែលគាត់ពោលថាការធ្វើទានហ្នឹងក៏បីធ្វើទានដោយសេចក្តីគោរពហើយអាត្មាក៏លេខឃើញគាត់ពេលដែលគាត់ប្រគេនចង្ហាន់ប្រសង់គាត់អិរិយាបថល្អគាត់ចូលទៅចិត្តលោកចឹងទៅគាត់ថ្វាយបង្គំហើយគាត់ចូលខិតគៀកបន្តិចឧទាហរណ៍ថាលោកគង់ត្រឹមប៉ុណ្ណឹងយើងវាស់មកក្នុងអំឡុងពីរហាត់មួយចង្អាមយើងវាស់ត្រឹមហ្នឹងមកពីតិកៈលោកប៉ុណ្ណេះដល់ជង្គង់វាមួយហាត់ទេហើយថែមទៅប៉ុណ្ណេះមួយហាត់ទៀតហើយថែមមួយចង្អាមទៀតឲ្យស្ថិតនៅក្នុងរង្វង់ហ្នឹងហើយគាត់លើកទៅប្រគេនហើយថ្វាយបង្គំលោកសំណំចាស់ចាស់ញោមថ្វាយបង្គំលោកស្អាតណាប៉ុន្តែដល់ពេលអឺញាតិញោមដែលគាត់ស្នងវ័យចាស់វិញពេលខ្លះថ្វាយបង្គំលោកសំទោសណាអាត្មាឃើញពេលខ្លះថ្វាយបង្គំលោកដូចកត្រុំកែងហ្នឹងឯងអត់សូវថ្វាយបង្គំលោកល្អប្រហែលទេតិតន្ទុងតិតន្ទុងតិតន្ទុងចឹងទៅហើយជួនកាលប្រគេនចង្ហាន់លោកអីគាត់ចូលមកចិត្តលោកគាត់មិនមែនចិត្តទេធម្មតារបស់ស្រាលប៉ុណ្ណាក៏ដោយតែយើងចំកោងខ្លួនទៅលើកប្រកាសជាធ្ងន់អញ្ចឹងបានគេតម្រូវឲ្យចូលចិត្តការចូលចិត្តហ្នឹងហើយការលើកប្រគេនលោកមកបញ្ជាក់ដែរថាលើកប្រគេនលោកញោមមិនហត់ចាំបាច់ត្រូវទៅលើកឲ្យផុតឆ្មាកឡក់ឆ្មាលូនរួចអីទេមិនអញ្ចឹងទេគ្រាន់តែលើករំកិលចាក់ទីតែបន្តិចហ្នឹងគឺគូសម្រាប់ភិក្ខុសង្ឃថាសាមណេរមិនហត់ចាំបាច់ប្រគេនក៏បានដែរតែដោយសេចក្តីគោរពចំពោះទានជ្រះថ្លាចំពោះបដិកិហកៈអ្នកទទួលហ្នឹងគឺយើងក៏ថ្វាយបង្គំលើប្រគេនទៅជាការគោរពដល់ព្រះសង្ឃផងជាការគោរពដល់ទានរបស់យើងផងហ្នឹងហើយមានរបស់ល្អប្រគេនលោកឧបត្ថម្ភដល់លោកឬក៏បុគ្គលអ្នកមានសិលឯណានេះមួយហ្នឹងអញ្ចឹងនៅពេលណាដែលយើងបានឲ្យទានដល់របស់ល្អល្អរបស់ប្រណិតប្រណិតហើយរបស់ប្រណិតនៅក្នុងទីនេះបញ្ជាក់ញាតិញោមដែរថាវាមិនមែនជាឧទាហរណ៍ថារបស់ប្រណិតក្នុងទីនេះមិនមែនជារបស់ឯណាដតីក្រៅពីរបស់ដែលល្អសម្រាប់គាត់ហើយយើងឮថារបស់ប្រណិតរបស់ល្អលេងយើងស្រាប់តែយើងខ្លួនឯងផ្ទាល់លេងយើងឃើញគេរបស់ល្អតើតែមានជីវរមកលៀងជីវរមកត្រៃមានទេយទានបែបនេះបានយើងចាត់ថាអាហ្នឹងជារបស់ល្អអាហ្នឹងក៏ជារបស់ល្អចំណែកហើយប៉ុន្តែបើយើងផ្ដោតថារបស់ល្អវាតល់តែមានរបស់អង្គល្អឬក៏ទេយទានល្អបែបហ្នឹងហើយចុះអ្នកអត់មែនទេអ្នកអត់ក៏មានលទ្ធភាពឯណាទិញត្រៃអ្នកអត់ក៏មានលទ្ធភាពឯណាទិញលៀងប៉ុន្តែរបស់ល្អនៅក្នុងទីនេះគឺសំដៅរបស់ណាដែលវាជារបស់ល្អសម្រាប់គាត់ហ្នឹងហើយឧទាហរណ៍យើងអ្នកអត់ហ្នឹងហើយដែលយើងអ្នកអត់ពេលដែលយើងប្រគេនអីមួយទៅកាន់លោកគឺយើងរើសមើលឧទាហរណ៍ថាដូចជាក្នុងសម័យពុទ្ធកាលឯកសារដកព្រាមឯកសារដកព្រាមបានទៅស្ដាប់ធម៌ ហើយលោកបញ្ជាក់ថាពីប្តីប្រពន្ធនឹងក្រមានសម្ពុតដណ្ដប់តែមួយផ្ទាំងឯងដល់អញ្ចឹងទៅគាត់អត់ពេកអញ្ចឹងទៅគាត់ថ្ងៃមួយសម័យកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពធហើយព្រះអង្គសម្ដែងពធហ្នឹងគឺអស់មួយរាត្រីនិយាយពីឯកសារដកហ្នឹងលោកបញ្ជាក់ថាសម្ពុតមួយផ្ទាំងពេលដែលប្រពន្ធចេញទៅក្រៅប្តីត្រូវនៅផ្ទះហើយគាត់ថាមានសម្ពុតដណ្ដប់ដូចខោដូចអាវអីចឹងដែរប៉ុន្តែអាសម្ពុតដណ្ដប់ខ្លួនហ្នឹងចឹងថាសម្ពុតដណ្ដប់ខ្លួនមានតែមួយផ្ទាំងឯងអញ្ចឹងទៅពេលដែលប្តីចេញទៅក្រៅប្រពន្ធនៅផ្ទះប្រពន្ធចេញទៅក្រៅប្តីនៅផ្ទះពេលថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ឯកសារដកព្រាមហ្នឹងក៏នឹកឃើញថាចង់ទៅស្ដាប់ធម៌តែចង់ទៅស្ដាប់ធម៌ក៏ឲ្យប្រពន្ធនៅផ្ទះទៅអង្គុយស្ដាប់ធម៌មកយប់វាស់ព្រឹកស្ដាប់ធម៌លើកទី1ចិត្តចង់ឲ្យដែរប៉ុន្តែអាកិលេសមច្ឆរិយសេចក្តីកំណាញ់ហ្នឹងវាមានច្រើនមែនទេដល់តែវាមានច្រើនអញ្ចឹងទៅអត់ទេលើកទី1ក៏អត់លើកទី2ក៏អត់ដោយសារតែគេថាបើអញឲ្យទៅចុះប្រពន្ធអញនៅផ្ទះបានឯងដណ្ដប់ឃើញទេដល់ទៅពេលគិតតែប៉ុណ្្នឹងទៅដល់ពេលលើកទី3បានឈ្នះអាចិត្តកំណាញ់ហ្នឹងកិលេសរាប់ពាន់រាប់ម៉ឺនរាប់សែនសាប់តែឈ្នះឈ្នះហើយអាចយកនៅអាសម្ពុតសាកដកហ្នឹងឯងសម្ពុតគ្រប់ខ្លួនទៅបូជាព្រះធម៌បានណាបានពោលថាជីតាំងមេជីតាំងមេអញឈ្នះហើយអញឈ្នះហើយក្នុងកាលនោះព្រះរាជាលឺឯងធ្វើសឹកសង្គ្រាមច្រើនមិនតាន់ពោលតែឈ្នះយ៉ាងម៉េចផងឲ្យចុះបរោះនេះក្រសោះមិនពោលតែឈ្នះដែរដាក់ឲ្យរាជាអាមាត្យទៅស៊ូឲ្យរាជាអាមាត្យទៅស៊ូបានរាជាអាមាត្យនឹងឯងពោលប្រាប់ថាបពិតព្រះរាជាព្រាមនោះពោលតែឈ្នះហ្នឹងមិនមែនឈ្នះធ្វើសឹកសង្គ្រាមអីទេគឺឈ្នះចិត្តកំណាញ់ខ្លួនឯងអញ្ចឹងចង់បង្ហាញតែម៉េចអារបស់ល្អសម្រាប់គាត់ឧទាគាត់មានតែអាសម្ពុតមួយផ្ទាំងហើយគាត់អាចលះបង់អាមួយផ្ទាំងដែលគាត់ត្រូវការឲ្យទៅកាន់អ្នកដទៃបានអាហ្នឹងគឺជាការឲ្យទានជារបស់ប្រណិតហើយតោះនេះញាតិញោមហ្នឹងហើយជាទានបរិសុទ្ធហើយវាកើតឡើងចេញពីការជ្រះថ្លាពិតប្រាកដមែនហើយហើយចុះបើយើងចាំដែរថាមានធម្មកថាខ្លះលោកសំដែងធម៌អត់តន់ចូលទៅក្នុងបេះដូងធម៌លោកពោលថាឲ្យរបស់ល្អហ្នឹងតលថាមានដូចជាបើថាបាយបាយអង្គល្អមហូបល្អល្អហើយបើលេងតែអញ្ចឹងអ្នកអត់អ្នកអត់បានអីបើកាលអាត្មានៅក្មេងស៊ីតែប្រហុកហើយប្រហុកអាប្រហុកត្រីក៏ភ្លេងអត់មានដាក់ប៊ីចេងស្ករអីផងហ្នឹងមានតែប្រហុកនិងអាម្ទេសអាចសัตว์បេះហើយដាក់ក្នុងប្រហុកចង្ហុយមួយបាយញោមមើលឆ្ងាញ់ណាតាមហ្នឹងមិនដែរគាត់ខ្លួនឯងក្រសោះតែអញ្ចឹងទៅបានអាត្មាចិត្តតែដាស់តឿនថារឿងឲ្យទានរបស់ល្អល្អហ្នឹងបើអ្នកមានគេឲ្យល្អតាមបែបអ្នកមានគេមានទ្រព្យឧទាហរណ៍ថាដូចខ្ញុំអញ្ជើញមកទៅខ្ញុំអាចមានលទ្ធភាពមានអង្គមានភេសជ្ជៈមានទឹកសុទ្ធមានអីតិចទានផ្សេងផ្សេងអាហ្នឹងខ្ញុំវាល្អសម្រាប់ញោមអ្នកមានទ្រព្យធ្វើបានបែបហ្នឹងប៉ុន្តែអ្នកអត់គាត់ក៏មានអារបស់ល្អរបស់គាត់ដែរហ្នឹងហើយជួនកាលអង្គគាត់ប្រសាអង្គអា3កណាត់តែដល់តែប្រគេនលោកអង្គអត់3កណាត់ទេប៉ុន្តែអង្គហ្នឹងក៏មិនមែនជាអង្គរំដួលផ្កាម្លិះអង្គស្រូវថ្មីអីទុនល្អដែរអង្គស្រូវចាស់ហ្នឹងប៉ុន្តែគាត់មានលទ្ធភាពប៉ុណ្ណឹងហើយគាត់យល់ថាអាហ្នឹងជារបស់ល្អសម្រាប់គាត់ពុទ្ធសាសនាអត់បង្រៀនឲ្យយើងមិនយល់ដឹងទេការធ្វើទានត្រូវយល់ដឹងពីកន្លែងទៅនឹងផងអញ្ចឹងបានចេះដាស់តឿនកូនចៅអីលោកសំដែងធម៌អីអាត្មាចេះដាស់តឿននិយាយពីរឿងទានហ្នឹងប្រយ័ត្នតិចអាកន្លែងសាមីទានអីហ្នឹងតែនិយាយតែមិនត្រូវទេហ្នឹងវាធ្វើឲ្យអ្នកបំរុងធ្វើទានគ្នាអូអត់មានលុយធ្វើផងហ្នឹងហើយអសទ្ធាបាត់ហើយអត់មានលុយផងដូចទៅទេសនាអីជាដើមមកចេះតែប្រាប់ដាក់លុយមុនដល់ដាក់លុយមុនលោកទេសនាអ្នកដែលគេមរងមកស្ដាប់អូស្ដាប់អស់លុយដល់ស្ដាប់អស់លុយលេហ៊ានមកស្ដាប់បាត់ហើយហើយវាអាចអ្នកខ្លះអត់មានសទ្ធាតេះដៀលបានអាត្មាថាស្ដាប់សិននោះបើនិយាយពីមហូបភ្លក់សិនចាំទិញឲ្យលុយមកឲ្យមហូបទៅតែបើថាអត់តន់ភ្លក់ផងហើយមកឲ្យលុយមុនមិនត្រូវអញ្ចឹងយ៉ាងណាមិញធัวដូចគ្នាអញ្ចឹងដែរនិយាយចេះវាហាក់បីដូចជាមានទៅវិញទៅមកប៉ុន្តែចង់បញ្ជាក់គាត់ថាកុំឲ្យផ្ដោតថាស្ដាប់ធម៌តលតែអស់លុយរហូតដល់មានញោមម្នាក់ងាកមិញហ្នឹងគាត់ ឆានរបស់អាត្មាតែចង់មុនព្រះអង្គទៅដែរតែលើគេប្រាប់ថាថ្លៃសាំងឡានផងកូនសិស្សផងអីសាំងផងមួយគាត់ថាគាត់អត់មានលទ្ធភាពណាគាត់ថាអញ្ចឹងណាបានអាត្មាក៏ប្រាប់ទៅវិញថាញោមអើយអាត្មាមិនដែលនិយាយរឿងហ្នឹងទេមិនដែលថាតម្រូវទៅតែសាំងឡានទៅបីតែអាត្មាប្រាប់មកនិយាយថាដូចជាថាឡានអាត្មាជួលគេទៅគាត់ពេលខ្លះធ្លុយមាត់និយាយទៅប៉ុណ្្នឹងមែនក៏ប៉ុន្តែអត់តម្រូវទេអត់តម្រូវថាអូទៅប៉ុណ្ណេះប៉ុណ្ណេះមានរហូតដល់ខ្លះតម្រូវថាយូរប៉ុន្មានអាត្មាថាតើឲ្យអាត្មាដាក់នេះមិនផ្ដេកសលេងបានបនអាត្មាទៅហើយធម៌ទេសនាមិនមែនជារបររកស៊ីទេប្រាប់គាត់អញ្ចឹងណាឲ្យគាត់នឹងវាស្និទ្ធនៅក្នុងការនិមន្តកាលណាដែលផ្ដោតទៅលើរឿងលុយច្រើនពេកវាធ្វើឲ្យលោកអ្នកទៅហ្នឹងទីមួយប្រកាន់ជាប់នៅក្នុងលៀបសការៈមកលុយច្រើនជាប់រឿងលុយតែគេឲ្យតិចអន់ចិត្ត អត់ទៅ កាលយកកិច្ចចេះចុះចេះចុះអីអាត្មាប្រាប់ដែរថាមុនអាត្មាកុំភ័យរឿងព្រះអង្គពិសីនេះមួយឲ្យតែទំនេរលុយតិចលុយច្រើនអីវាអត់មានទិសដៅព្រោះចាប់ពីការទេសនាមកអស់រយៈកាល12ឆ្នាំទេសតាំងពីមិនតាន់ល្បីរហូតដល់គេបានស្គាល់ច្រើននៅលើហ្នឹងក៏អត់ដែរបង្អោនចិត្តរឿងលុយរឿងកាក់ហ្នឹងទេហើយអាត្មាចេះតែគិតដែរថាវាមនុស្សវាមានបុណ្យទៅទេសនាយ៉ាងហោចណាស់ក៏បានសាំងឡានដែរកុំខ្វល់ខ្លាំងពេកបាននិយាយអញ្ចឹងណាហ្នឹងហើយព្រោះជាទូទៅវាទំនៀមយើងវាអញ្ចឹងទៅហើយអញ្ចឹងបានថាមិនឲ្យបង្អោនទៅលើរឿងលុយរឿងកាក់អីហ្នឹងទៅទេប្រាប់កូនសិស្សអីចឹងដែរថាការទៅទេសនាជាការងារមួយដែលអ្នកបួសត្រូវធ្វើបើយើងបានសិក្សាព្រះធម៌យល់ដឹងហើយយើងគួរបង្ហាត់បង្រៀនបញ្យល់នៅដល់បរិស័ទដូចជាស្ដែងនៅក្នុងរឿងការធ្វើទានអីជាដើមអញ្ចឹងបង្រៀនឲ្យគាត់ធ្វើឲ្យបានត្រឹមត្រូវមកទៀតលោកនិយាយអំពីទាសទានមើលសាមីទានសហាយទានសហាយទានឲ្យទានស្មើមានន័យថាយើងមានរបស់ណាយើងឲ្យរបស់ហ្នឹងហើយយើងហូបអីពិសាអីបុគ្គលនឹងឲ្យរបស់ហ្នឹងវាមានចិត្តចិត្តហ្នឹងអាកម្រិតចិត្តហ្នឹងវាមិនអាចឈានទៅដល់របស់លើនឹងបានណាអាកម្រិតចិត្តហ្នឹងវាឲ្យត្រឹមស្មើគ្នាឧទាហរណ៍បើអញផឹកទឹកប្រូវីដាអញក៏ប្រគេនលោកប្រូវីដាដែរអញហ៊ានតែមហូបឆ្ងាញ់បាយឆ្ងាញ់អញត្រូវប្រគេនលោកឬក៏ជូនទៀតឲ្យរបស់ស្មើប៉ុណ្្នឹងដែរនេះការឲ្យស្មើបែបនេះគេឲ្យឈ្មោះថាជាសហាយទានទី3ទាសទានទាសទានហ្នឹងគឺឲ្យទានហ្នឹងគឺលោកចង់បញ្ជាក់ថាអ្នកខ្លះលោកសំដែងធម៌ថាមានធម្មកថាខ្លះលោកសំដែងធម៌ថាទាសទានហ្នឹងគឺឲ្យរបស់អន់ឲ្យរបស់អន់ឧទាហរណ៍ថារបស់ណាដែលវាអន់ជាងខ្លួនរបស់ណាដែលវាឧទាហរណ៍ថាបើខ្លួនឯងប្រើរបស់ថ្លៃបើត្រូវឲ្យទានអារបស់អន់អាហ្នឹងគឺជាចំណែកមួយត្រឹមត្រូវហើយមិនខុសហើយប៉ុន្តែបើយើងស៊ីជម្រៅឲ្យជ្រៅជាងនឹងតទៅទៀតសូមញាតិញោមបានជ្រាបថាទាសទាននេះគឺជាការឲ្យប្រកបដោយតណ្ហាឧទាហរណ៍ថាបើគេលោកដោយជ័យវោអញ្ចឹងប្រាថ្នាសូមឲ្យជាតិណាណាសូមឲ្យមានពណ៌សម្បុរស្អាតឲ្យរបស់ថ្លៃប៉ុណ្ណាក៏ដោយប្រគេនកុដមួយប្រគេនឡានមួយប្រគេនដី4 10 20ហិកតាដើម្បីបូជាប្រណត្រ័យប៉ុន្តែវាស្ថិតនៅក្នុងតណ្ហាគឺការប្រាថ្នាសូមឲ្យបែបនេះបែបនេះនេះឈ្មោះថាជាទាសទានហើយទិសដៅនៃការប្រាថ្នាបើប្រាថ្នានៅក្នុងបំណងនៃការឲ្យរួចចាក់ទុកអត់អីទេលោកបញ្ជាក់ថាជាការប្រាថ្នាត្រឹមត្រូវពីព្រោះប្រាថ្នានៅក្នុងវិវត្តៈហ្នឹងហើយជាការប្រាថ្នាត្រឹមត្រូវប៉ុន្តែអាការប្រាថ្នានៅក្នុងកាមគុណ5អាហ្នឹងជាការប្រាថ្នាដ៏ថោកទាបជាការប្រាថ្នាខុសអញ្ចឹងបានឮលោកសំដែងអាត្មាវាអត់មានពេលទៅកាយលោកព្រោះនៅឆ្ងាយពេលខ្លះឮមីក្រូលោកទេសនាថាសហាយទាននេះឲ្យរបស់អន់អន់ណាដូចជាប្រហុកនេះពេលខ្លះរកប្រហុកប្រគេនលោកអត់បានទេប្រហុកឥឡូវប្រហុកអភិជនលោកម្ចាស់អីជួនកាលចូលចិត្តប្រហុកផុងយូរម្ដងឆ្ងាញ់ណាអញ្ចឹងទៅមានថាទាសទានហ្នឹងគឺសំដៅទៅដល់ទានដែលអន់ថយហ្នឹងឲ្យរបស់ប្រណិតបណ្ណាក៏ដោយតែវាស្ថិតនៅក្នុងក្រសោបនៃតណ្ហាប្រាថ្នានៅក្នុងភពជាកំណើតឲ្យចឹងទៅដើម្បីអញ្ចេះហើយឲ្យដោយបំណងប្រាថ្នាហ្នឹងណាបានសេចក្តីទុកកន្ទុកកន្ទិញច្រើនណាស់ ដូចអាត្មាលើកពីខាងដើមអញ្ចឹងគេអត់ជល់ចិត្តគេអត់សរសើរគេអត់លើកតម្កើងកើតនៅការខូចចិត្តណាជួនកាលជេរគេថាអាកពើអាកពើមួយកពើជួយឲ្យមិនដឹងគុណឃើញទេអានឹងមកពីអីថាមកពីការជួយរបស់គាត់នៅក្នុងកាលមុនហ្នឹងឯងគឺជាការធ្វើទានរបស់គាត់ហ្នឹងគឺជាទានមួយដែលវាប្រកបដោយតណ្ហាធម្មតាតណ្ហាវាមានការជាប់ជំពាក់ប្រកាន់ទាញតោងនៅក្នុងអារម្មណ៍អង្គធម៌គឺលោភៈហ្នឹងឯងអញ្ចឹងអាការប្រកាន់ទាញតោងនៅអារម្មណ៍ហ្នឹងវាចង់ឲ្យបែបនេះវាចង់ឲ្យបែបនោះដល់តែវាអត់បានតាមបំណងបង្កបង្កើតនៅសេចក្តីទុក្ខញោមសាកអង្គុយពិចារណាអំពីសភាពជំរៅនៃចិត្តហ្នឹងបាទពេលដែលបានតាមបំណងសប្បាយអញ្ចឹងណាអត់បានតាមបំណងកើតទុក្ខហើយអ្នកដែលកើតនៅការខកចិត្តនឹងច្រើនណាស់តើការខកចិត្តកើតឡើងចេញពីណាកើតឡើងចេញពីការសង្ឃឹមដែលការសង្ឃឹមនោះគឺជាការសង្ឃឹមប្រកបដោយតណ្ហានេះអញ្ចឹងជួបច្រើនអញ្ចឹងការធ្វើទានសូមញាតិញោមទាំងអស់គ្នាពង្រៀនចិត្តខ្លួនជាការធ្វើទានដោយការសង្គ្រោះដោយមេត្តាមិនចាំបាច់ទៅប្រាថ្នាចង់បានអីបានអីទេព្រះអង្គសម្ដែងថាសត្វលោកសាងកម្មណាបានផលបែបហ្នឹងសាប្រោះពូជណាបានផលបែបហ្នឹងហើយបណ្ដាកុសលទាំងអស់វាឲ្យផលតាមលំដាប់នៃហេតុនីមួយនីមួយញាតិញោមខ្លះគាត់ដល់ឥឡូវញោមប្រគេនលៀងអញ្ចឹងការប្រគេនលៀងប្រគេនត្រៃឲ្យលោកបានប្រើប្រាស់ជាដើមបើនិយាយពីអានិសង្សឈ្មោះថាជាអ្នកផ្ដល់នៅសេចក្តីសុខឲ្យលោកផងឈ្មោះថាជាអ្នកបាននៅពរសម្បុរកាយផងអ្នកឲ្យនៅជ័យវរៈទានអ្នកឲ្យនៅសម្ពុតស្គ្រឿងស្ទីដណ្ដប់ហ្នឹងណាលោកថាបានអានិសង្សគឺជាអ្នកទទួលបាននៅសម្បុរស្អាតណាពណ៌ស្រស់ល្អឧទាហរណ៍អញ្ចឹងចង់បញ្ជាក់ថាត្រង់ការដែលយើងបានប្រគេនលោកបែបនេះធ្វើហេតុបែបនេះផលវានឹងបានមកតាមលំដាប់លំដោយមិនចាំបាច់ប្រាថ្នាក៏បានដែរកន្លែងខ្លះអ្នកខ្លះគាត់ស្ដាប់អាត្មាអត់តន់ឮថាការឲ្យទានមិនចាំបាច់ប្រាថ្នាអីទេដល់ស្ដាប់មិនតន់គាត់ថាលោកមិនឲ្យប្រាថ្នារឿងការប្រាថ្នានេះហេតុអីបានអាត្មាថាមិនបាច់ប្រាថ្នាក៏បានដែរយើងសាងហេតុយ៉ាងណាវាបានបែបហ្នឹងតែប្រសិនបើយល់ថាបំណងនៃការរួចផុតចាកទុកអាហ្នឹងយើងអត់និយាយទេគាត់ថាទានដែលខ្ញុំបានធ្វើទានដែលខ្ញុំបានឲ្យបានជួបបានប្រគេននេះសូមបានជាបច្ច័យដល់ព្រះនិព្វានអញ្ចឹងការមានចិត្តបែបហ្នឹងបង្អោនទៅបែបហ្នឹងគឺអត់ខុសទេតែអ្វីដែលវាខុសហ្នឹងវាមិនមែនខុសច្បាប់រដ្ឋច្បាប់ធម្មជាតិអីទេចង់បញ្ជាក់ថានៅពេលណាដែលយើងនឹងឯងចាប់ដើមឲ្យទានដោយបំណងប្រាថ្នាឈ្មោះថាជាអ្នកនឹងបង្កបង្កើតនៅសេចក្តីទុក្ខឲ្យខ្លួនឯងនៅខាងចុងច្បាស់ណាស់ការសន្សំបុណ្យវានាំមកនៅសេចក្តីសុខប៉ុន្តែបើការធ្វើរបស់អ្នកវាមានតណ្ហាដោយការប្រាថ្នាសូមឲ្យបែបនេះបែបនោះគឺវាអាចបង្កបង្កើតនៅសេចក្តីទុក្ខនៅខាងចុងពីព្រោះគ្រប់យ៉ាងវាមានហេតុទៅបានសម្រេចផលជួនកាលអ្នកខ្លះឲ្យទានអញ្ចឹងគាត់ចង់បានផលភ្លាមភ្លាមហើយប៉ុន្តែបើពុទ្ធជាម្ចាស់ហ្នឹងព្រះអង្គសម្ដែងថាការសន្សំបុណ្យការធ្វើបុណ្យនាំមកនៅសេចក្តីសុខសុខដែលព្រះមានព្រះភិក្ខព្រះអង្គទ្រង់សម្ដែងហ្នឹងសុខហ្នឹងវាមិនមែនសុខតែអានិសង្សទេវាមិនសុខតែអានិសង្សមួយយ៉ាងទេប្រកាសណាស់នៅពេលដែលយើងទទួលបានអានិសង្សនៃទានទទួលបាននៅទ្រព្យសម្បត្តិរកស៊ីជួញដូរអីចំណេញច្រើនអាហ្នឹងជារឿងល្អហើយប៉ុន្តែសុខមួយទៀតសុខខណៈនេះយើងវាច្រើនតែគិតថាសុខប្រុសការធ្វើបុណ្យចឹងគិតតែមួយយ៉ាងឯងគិតរឿងប្រុសអានិសង្សប៉ុន្តែយើងមិនបានគិតថាសុខមួយយ៉ាងទៀតដែលជាទូនៃសោមនស្សវេទនាជាទូនៃមហាកុសលនេះឲ្យទានហើយចិត្តយើងសប្បាយរីករាយជ្រះថ្លានៅក្នុងទានរបស់យើងនៅឃើញកាលណាជ្រះថ្លាកាលហ្នឹងណាអាហ្នឹងឯងជាកុសលតើនេះញាតិញោមហ្នឹងឯងហើយវាមាននៅសេចក្តីសុខព្រោះរីករាយនៅក្នុងចំណែកនៃការធ្វើទានរបស់ខ្លួនសុខព្រោះការឲ្យទានអញ្ចឹងបានការធ្វើបុណ្យវានាំមកសេចក្តីសុខពីរយ៉ាងសុខទី1តាមផ្លូវចិត្តដំបូងបំផុតនឹកឃើញអហ្មងដោយកាលថ្ងៃខួបកំណើតថ្មីនៅឃើញចង់ប្រគេនចង្ហាន់ប្រសង់ចង់រាប់បាតប្រគេនទេទៀតហ្នឹងនឹកឃើញពុបចេតនាខាងដើមនោះជ្រះថ្លាមុនចនៈចេតនាកំពុងធ្វើក៏ជ្រះថ្លាអបរៈចេតនាធ្វើកន្លងទៅហើយក៏កើតនៅសេចក្តីជ្រះថ្លាឃើញទេអាហ្នឹងអញ្ចឹងហើយអាហ្នឹងឯងជាសេចក្តីសុខសេចក្តីសុខប្រការធ្វើល្អប៉ុន្តែបើយើងមិនយល់ពីកន្លែងទៅហ្នឹងទេកើតទុកច្រើនមែនតើអញខំចូលបាត់ទៅណាអញខំឲ្យបាត់ទៅណាឃើញទេវានៅតែជាប់ជំពាក់កន្លែងទៅហ្នឹងអញ្ចឹងបានការធ្វើបុណ្យក៏ដោយ នៅពេលណាដែលយើងមិនមានបញ្ញាទេมันអាចញ៉ាំងខ្លួនឯងឲ្យដល់នៅសេចក្តីសុខបានទេទទួលបាននៅសេចក្តីទុក្ខកន្តុកន្ទិញតាមផ្លូវចិត្តព្រោះមិនបានតាមបំណងរឿងក្នុងលោកនេះអត់មានរឿងណាវាសមតាមចិត្តទេរឿងណាដែលវាសមតាមចិត្តប្រាថ្នាឲ្យបានតាមចិត្តបញ្ជាឲ្យបានតាមចិត្តធ្វើឲ្យបានតាមចិត្តនេះសិតតែជាផលរបស់កុសលកម្មតោះនេះញាតិញោមហ្នឹងហើយរបស់ខ្លះអត់បានតាមចិត្តព្រោះវាមិនមានហេតុដែលត្រូវបានអញ្ចឹងរាល់អ្នកបានធ្វើទានទាំងអស់ហ្នឹងអ្នករាល់អ្នកបានធ្វើនៅកុសលទាំងអស់ហ្នឹងចំណែកបុគ្គលណាដែលមិនសម្លាប់សត្វផលបានមកអាយុវែងជនរូបណាដែលមិនបៀតបៀនសត្វផលបានមកវិញជាអ្នកមិនសូវមានរោគការដែលមិនខឹងក្រោតច្រើននាំមកនៅពលសម្បុរកាយល្អតោះនេះញោមហ្នឹងហើយការដែលព្យាយាមសាកសួរឆ្ងល់សាកសួរចូលទៅរកអ្នកចេះដឹងដើម្បីសាកសួរដោះស្រាយបញ្ហានាំមកនៅបញ្ញាការចេះដឹងឃើញសេចក្តីល្អរបស់យើងវាឲ្យផលផ្សេងគ្នាទេអ្នកខ្លះដាក់បាតលុយសូមឲ្យអាយុវែងវាអត់ត្រូវរឿងថ្វាយគុំលោកថ្វាយគុំយាយថ្វាយគុំអីជាដើមថ្វាយគុំហ៎កូនហើយយាយក៏ឲ្យពោដូនក៏ឲ្យពោសូមឲ្យចៅអាយុវែងវាអត់ត្រូវរឿងតោះនេះញោមហ្នឹងហើយអញ្ចឹងរាល់កុសលដែលយើងបានធ្វើវាឲ្យផលតាមលំដាប់តាមហេតុរបស់វាហើយបើថាឃើញអ្នកខ្លះគាត់មានទ្រព្យប៉ុន្តែគាត់ឈឺច្រើនដល់ជួបទេអ្នកខ្លះគាត់លុយច្រើនណាញោមលុយច្រើនណាអាត្មាធ្លាប់ជួបញោមម្នាក់គាត់អូគាត់ថារឿងលុយមិនខ្វះទេចកាទុរេនចកាកៅស៊ូដល់ចឹងទៅគាត់ថាលុយចាយមិនខ្វះគាត់កាលថៃគេមិនតាន់បិទទៅព្យាបាលជំងឺម្ដងត្រឹមមកទៅដល់$5000ណាអាហ្នឹងគាត់ទៅពិនិត្យព្យាបាលពិនិត្យធម្មតាផងណាបើកថ្នាំបើកអីផងបើថាត្រូវចាយក៏ចាយពុបអស់ច្រើនមានលុយប៉ុន្តែឈឺច្រើនឈឺអត់ជាសោះអារោគផ្លូវកាយក៏មានរោគផ្លូវចិត្តក៏មានហើយមនុស្សរាល់ថ្ងៃដុនដាបខ្លាំងជាងគេគឺជំងឺផ្លូវចិត្តនេះឯងខ្លាំងណាស់ឥឡូវសេដ្ឋកិច្ចធ្លាក់ចេះទៀតរក្សាចិត្តឲ្យល្អណាបងណាហ្នឹងហើយរោគចំណូលមិនសូវបានអីជាដើមចឹងទៅក៏យើងកំណត់ដឹងតែប៉ុណ្ណេះទៅរឿងមិនល្អកើតឡើងវាជាអកុសលវិបាកអកុសលវិបាកនាំឲ្យយើងទទួលរឿងមិនល្អតែការកើតទុក្ខទោមនស្សនឹងរឿងដែលមិនល្អគឺជាបាបថ្មីស្ដាប់បានទេញាតិញោមហ្នឹងហើយជីវិតយើងជួបរឿងមិនល្អវាជាអកុសលវិបាកគឺផលនៃបាបដែលវាត្រូវឲ្យផលហើយបើយើងក៏តុកទិញជាមួយនឹងផលនៃបាបឈ្មោះតែយើងជាអ្នកសាងបាបថ្មីបាត់បាបចាស់នាំឲ្យយើងជួបរឿងមិនល្អបាបថ្មីឲ្យយើងជួបរឿងបន្តបន្ទាប់ពីនឹងទៅទៀតនឹងបញ្ជាក់អញ្ចឹងវាជាយាមអប់រំទូនមានចិត្តនឹងទៅរក្សាចិត្តនឹងទៅគាត់បីជាអ្នកមាននៅកុសលធម៌ជាទីពឹងហើយជាពិសេសទៅទៀតហ្នឹងក៏បីមានព្រះរតនត្រ័យមកជាទីរលឹកឲ្យបានល្អតោះនេះញាតិញោមណាសារណៈហ្នឹងគឺថាការដល់នៅការរលឹកចំពោះព្រះរតនត្រ័យមាន ពុទ្ធពធព្រះសង្ឃកុំងាករេទៅការជ្រះថ្លាទៅលើបុគ្គលដទៃក្រៅពីព្រះរតនត្រ័យហ្នឹងឯងទៅនេះទៅនោះចឹងទៅជួនកាលបើមិនបានអប់រំទូនមានចិត្តទេសុំហើយជិះមកតាមតាដបងខ្ញុំមានសុំសុកដែរតែបានសុំណាបានឃើញតាដបងខ្ញុំនៅឃើញហើយហ្នឹងហើយតែបានចូលសុំឥឡូវចង់ចូលសុំដែរចង់ឲ្យសុំសុំសុំហើយបានទេអត់ទេតែផ្លូវចិត្តយើងវាតែចង់សុំរួមដូចយើងជាប់នឹងអារឿងសុំនឹងហ្មងមែនទេឲ្យមិនសូវបានទេណាតែបើរឿងសុំហ្នឹងបានហើយអនោះទៅហ្មងវាជាប់បាក់ឡើងទៅហ្នឹងអញ្ចឹងជាយោបល់អាត្មាទៅវិញអីឧទាហរណ៍ទៅវិញទៅជួបកន្លែងយាយយ៉ាទៅប៉ៃលិនតំកន្លែងយាយយ៉ាដែរអញ្ចឹងបើទៅកន្លែងយាយយ៉ាជូនបុណ្យយាយយ៉ាផងហ្នឹងហើយជូនបុណ្យលោកយាយផងមកទៅដល់កន្លែងលោកតាដំបងកញ្ញុងលោកតាអើយចៅសូមជូនបុណ្យផងឃើញទេអនុមោទនាចៅបានថ្វាយទានបានធ្វើទានជាដើមអីជាដើមចឹងទៅអាហ្នឹងចិត្តហ្នឹងឲ្យវាស្លង់បែបហ្នឹងហ្នឹងហើយកាលណាដែលយើងទៅសុំសុខយើងសុំទៅជាសិទ្ធិរបស់យើងប៉ុន្តែអត់បានតោះនេះញោមហ៊ានតនេះឲ្យថាវាអត់បាន គ្មានការសុំណាឲ្យបានទេសុំបានពេលខ្លះវាតតែមានហេតុនៃផលនៃទានផងណាឧទាហរណ៍សុំលុយសុំកាក់អីគេបានមនុស្សខ្លះវាត្រូវមានបុណ្យផងណាអត់បុណ្យទៅសុំគេមិនបានដល់ណាញោមអានឹងឲ្យបញ្ជាក់កន្លែងតែនឹងអញ្ចឹងកុំចូលចិត្តសុំសុំឲ្យកុំឲ្យឈឺច្រើនសុំឲ្យរស់ស៊ីអីបានអានឹងប្រឹងខ្លួនឯងគ្មានអ្នកតាណាមកជួយទេកុំទៅឆោតពេកនោះហ្នឹងហើយអញ្ចឹងมันមានអីច្រើនទេគ្រាន់តែលើកឡើងជាប្រកបកតនេះបន្តិចទៅនោះបន្តិចទៅដូចនំបញ្ចុកអញ្ចឹងវាថែមលបោយនេះលបោយនោះចូលគ្នាអញ្ចឹងទៅហ្នឹងបានសម្រាប់ជាធម្មទានមួយក្នុងការបានចូលរួមជាមួយនឹងញាតិញោមហើយចាប់ពីនឹងទៅយើងបានឡើងបានឱកាសឡើងទៅថ្វាយបង្គំព្រះបរមសារីរិកធាតុខាងលើអូតែឡើងទៅកុំភ័យអីឮទៅត្រុកទៅ DVC វា DC បានតបានដូរទេបានជួសជុលព្រោះចាំមើលហើយព្រោះត្រូវជួសជុលបានខាងក្រោមនឹងពួកក DVC យើងពួកកត់នេះចូល100ឆ្នាំហើយញោមកត់ដែលអាត្មានៅនេះកាលអាត្មាមិនទាន់នៅកត់នេះជាកត់ឈើសុទ្ធឥឡូវក៏ឈើដែរវាមិនថ្មថ្មតែក្រោមគេរៀបប្រគេនកាល2023កត់នេះទូកត់នេះចូល100ឆ្នាំហើយបើអាត្មាអត់នៅទេគេ DC ខ្ទេចឥឡូវក៏មានគេ DC ដែរតែយើងចេះតែជួសជុលអីហូហាយអញ្ចឹងទៅឥឡូវនេះកត់អាត្មាជួសជុលតាំងពី2017 17មកដល់ឥឡូវវាចូលច្រើនឆ្នាំហើយអញ្ចឹងគឺ DVC ខាងលើអញ្ចឹងត្រូវដូរបាតហ្នឹងទៅឡើងបដានទៅលើបន្តិចដើម្បីថែមភ្លើងដើម្បីបូជាព្រះបរមសារីរិកធាតុហ្នឹងឯងអញ្ចឹងមិនទាំងអស់ទេទាំងអស់មានឡើយណានៅណាគាត់ថាយើងដូរបាតយើងថែមក្តារឲ្យវាស្មើទៅហើយបកព្រំចេញថែមក្តារទៅវាអត់ភ័យរឿងបាក់ស្រុតទៅក្រោមតែគាត់នេះអត់អីមមឆ្អឹងមមរនូតក៏មមដែរតសដំដេកូលអត់ចូលទេបែកការភ្លើងឧស្សាហ៍តែតសវាក្លឹមសុទ្ធបងហើយគាត់នេះមិនមែនទេទៅអត់ពីអាត្មាមានណាហ៊ាននៅទេខ្លាចខ្មោចណែខ្លាចខ្មោចអញ្ចឹងអាត្មាមកនៅគាត់នេះចូល3 10ឆ្នាំហើយបងអត់ដែរជួបអីទេតែកូនសិស្សអាត្មាវាធ្លាប់អញ្ចេះតែមិនមែននិយាយឲ្យទៅជំនឿអីប្រេះផ្ដាយទេគាត់បញ្ជាក់ថាលោកធ្លាប់ជួបផ្ទាល់ថ្ងៃមួយអាត្មាទៅបាត់ដំបង2000ខ្ទង់18 19មកទៅបាត់ដំបងហើយគាត់នឹងអត់ទាន់បានរៀបចំមានបន្ទប់កញ្ចក់អីទេចដើនៅតែនេះអញ្ចឹងទៅវាមកលុបដើមឈើវាស្លុបឲ្យព្រៃដល់អញ្ចឹងទៅអាត្មាទៅបាត់ដំបងម៉ោង7 8យប់បានមកដល់វត្តវិញតែម៉ោង6ល្ងាចលោកឡើងមកហៅអាត្មាឮសលេងឆ្លើយមានការអីសលេងដូចអាត្មាអញ្ចឹងមានការអីគាត់និយាយប៉ុណ្្នឹងមកលោកក៏ខឹងលោកថាគ្រូឆ្លើយអត់បើករត់ដល់ឆ្លើយបើកហើយលើនេះឆ្លើយអត់បើកលោកខឹងដល់ពេលលោកចុះពីហ្នឹងទៅលោកឡើងទៅដល់ចដាលខាងនោះអាត្មាកូនសិស្សដុំម៉ូតូមកដល់គឺមកពីណាថាមកបាត់ដំបងគាត់និយាយតែប៉ុណ្្នឹងលោកថាអឺហើយចុះណាឆ្លើយកណាលើគាត់មិញលោកខ្លាចលោកហើយគាត់នេះនៅគាត់នេះព្រោះលោកអីលោកធ្លាប់ជួបហេតុប្លែកតែអាត្មាអត់ដែរទេអាត្មាដែរជួបបញ្ហាអស់ហ្នឹងទេអាត្មាថាមកដល់ទីនេះហើយបើនៅជាមួយក្តីឲ្យក៏បីថ្វាយបង្គំបរតនត្រ័យថ្វាយបង្គំបរតនត្រ័យមិនមែនថ្វាយបង្គំសុំសុខសុំឲ្យព្រះអង្គជួយកុំឲ្យខ្មោចលងអីទេណាមិនមែនអញ្ចឹងទេគាត់ថាឲ្យយើងជ្រះថ្លានឹងគុណបរតនត្រ័យជ្រះថ្លាអីចឹងទៅថ្វាយបង្គំទៅបើថាចិត្តវាមិនទាន់ជ្រះថ្លាមានបញ្ញាបែបណាប៉ុន្តែឲ្យរៀនមាននៅសេចក្តីគោរពហ្នឹងហើយអញ្ចឹងឡើងថ្វាយបង្គំអីចឹងទៅក៏ធម្មតាអញ្ចឹងទៅអានឹងប៉ុណ្្នឹងឯងវាមិនអីធំដុំទេតែថាក្រៅពីអាត្មាលោកហ៊ាននៅគាត់វាចាស់ប៉ុន្តែឆ្អឹងគាត់នឹងវារឹងមាំល្អវាគាត់ថាវាខូចតែអញ្ចឹងខូចតែបាតអីមួយចំនួនប៉ុណ្្នឹងឯងអញ្ចឹងប៉ុណ្្នឹងចុះសូមអធិស្ឋានពីសំណាក់លោកម្ចាស់ក្នុងទីនេះលើសលោះខ្វះខាតអីយ៉ាងណាសូមទានអធិស្ឋានពោះចាប់ច្បល់គ្នាដើម្បីបានជាប្រយោជន៍ជៀសវាងការនិយាយពាក្យឥតប្រយោជន៍នៅពេលដែលជួបជុំគ្នាជាទូទៅញាតិញោមមកជួបជុំអីជាដើមអាត្មាមិនសូវពោលពាក្យឥតប្រយោជន៍ជាមួយទេស្ដាប់ធម៌បងស្ដាប់ធម៌អីចឹងទៅផ្ដល់អាវ៉ាតហើយ ផុតម៉ោងអញ្ជើញទៅវិញចុះអត់ដេញទេតែផុតម៉ោងហើយផុតម៉ោងហើយហ្នឹងហើយ លោកឆាន់ហើយ អញ្ចឹងអញ្ចឹងប៉ុណ្្នឹងចុះចឹងញាតិញោមឡើងទៅថ្វាយបង្គំយើងបាទទោះប្រតនត្រ័យទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា។